ចាសសូមគោរពគិរិបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជិតទេគោរពចាក់គណៈនេះផងដែរនឹងខ្ញុំមានពរមៀនថ្មីទៀតណាចាដែលមានចំណងជើងថាផ្អល់អ្នកលេង Facebook សុកសុកស្រាមតេបុត្រសៃហា Comment ប្រកាសសូមថកាយពេជ្រត្រីដាណាជួយជាបន្តចាសមហាជនប្រកាសជានឹងចាំពីអតីតកាលម្ចាស់ចិត្តលិភីក្នុងកម្មវិធី Double Cambodia រដូវកាលទី1 លោកបុតសៃហាមិនខានដោយក្រោយពីខ្លាយជាម្ចាស់ពៀននឹងមានកេះឈ្មោះលបៃលបាញ់ខ្លាំងមួយក្តាងមកលោកក៏បានធ្លាក់ប្រជាប្រយ ệ ភិបទៅវិញសឹងដល់បាតព្រោះរឿងអាស្រូវរំសួតជាច្រើនកន្លងតនេះបច្ចុប្បន្ននេះបាទទោះធ្លាក់កោតនឹងមិនបានបង្ហាញវត្តមានលឺឆាក់តន្ត្រីធំធំដោយមុនតែលោកបុតសៃហា ក៏បានចែងបတ်ចម្រៀងជាបន្តបន្ទាប់ក្នុងនាមជាតារាចម្រៀងនៅក្នុងផលិតកម្ម Live Production និងបានចូលរួមជាតារាកិត្តិយសក្នុងការឡាយលក់ផលិតផលមួយចំនួនផងដែរយ៉ាងណាមិញថ្មីថ្មីនេះដែរមហាជនអ្នក lêng បណ្ដាញសង្គម Facebook ជាច្រើនមានការភ្ញាក់ផ្អើលនិងចាប់អារម្មណ៍យ៉ាងខ្លាំងបន្តពីឃើញ បុតសៃហាអតីតៈម្ចាស់ពីនដែលបយកម្ពុជារដូវកាលទី1បានចូលទៅខមមិននៅក្នុងខុសរបស់ថកែពេជ្រត្រីដាណាក្នុងគោលបំណងត្រូវការជំនួយក្នុងខមមិននោះលោកបុតសៃហាបានសរសេរទៅកាន់ថកែពេជ្រត្រីដាណាថាសួស្ដីចា៎ខ្ញុំម្ចាស់ account ដែល CMN នេះខ្ញុំបុតសីហាខ្ញុំមានបញ្ហាចង់ប្រាប់ឲ្យចែកជួយតែមិនដឹងតំណែងតំណងផ្តល់ជាមួយនឹងចែកតាមលេខទូរស័ព្ទຫນ້າមួយទេសូមចែកអាចឆ្លើយតបនឹងប្អូនតិចបានទេ Chat App បានអត់អរគុណ ក្នុងការខមិនសមចំនួននេះដែរបើទោះជាលោកពុទ្ធសិហបានស្នើទៅកាន់ថកែពេជ្រត្រីដានាក៏មិនមែនប៉ុន្តែមហាជនក៏នៅតែមានចងល់ចង់ដឹងថាតើលោកពុទ្ធសិហត្រូវការឲ្យថកែពេជ្រត្រីដានាជួយលោកទៅលើរឿងអ្វីដែរជាមួយគ្នានេះដែរបើងាកទៅមើលថកែពេជ្រត្រីដានាដែលមិនទាន់បាន ខើញឆ្លើយតបនឹងតារាជំន ्रिय បុតសិហាវិញនៅឡាយទេចា៎ឲ្យអត្តបតព័រមីនដែលនឹងខ្ញុំជ្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់បុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតាមដាននិងគាំទ្រនៅឆាណែលរបស់យើងខ្ញុំជ្រៀងរហូតមកចាសូមអរគុណសូមជម្រាបលា